យកអីចេញមកឡើង ឯង នេះមីស្រីមកលុយចង់បានលុយមែនហឹមអភិជនប៉ុណ្ណាទៅមើលអាចសុំមើលតិចមើលហឹមប៉ុណ្ណឹងបាននៅ បងជីរ៉ានេះនេះមិនហ្នឹងមកខ្ញុំមិនយល់ទេនេះ ហ្នឹងហើយជាគ្រួសារនៃរឿងខ្ចៅបបង មិនភ្លឺផ្លែកនៅមិនគិតថាពូខ្ញុំស្លៀកពាក់អញ្ចឹងវាអត់ណាស់ទៅទេសួរសួរអ្នកឯងគ្មានសមត្ថភាពស្មើពូខ្ញុំផង អឺជប់សិនបងបងក្រែងបងប្រាប់អូនថានាំអូនមកជួបម៉ាក់បងហីមិនបានជាបងនាំអូនមកកដាវាស្រែវិញ ចាំទៅតិចទៀតអនឯងទៅដល់ដឹងហើយ ដឹងបងនេះកុំប្រាប់ថាម៉ាក់បងមកស្នាក់នៅវាស្រែហ្នឹងណា ឥឡូវតាមបងមកសិនមកទៅដល់អនឯងឃើញផ្ទាល់ភ្នែកហើយ តោះសា បើក៏ក្តៅហ៎ អ្នកឯងតិចទៀតណាកូនជីរាយើងហ្នឹងគេនាំសង្សារគេមកលេងហើយបើសិនជាកូនហ្នឹងវានាំមនុស្សល្អមកទៅក៏លោកថាវាវានុកសុកស្រួលវាទៅតែតែវានាំមនុស្សមិនល្អមក កូនយើងដឹងវេទនាហើយឯង ខ្ញុំបាក់ចិត្តដែរហ្នឹងឯង មិនអីទេតិចទៀតវានាំមកយើងនឹងឃើញ អញ្ចឹងតោះរកចៅរកអីហ៎ បាទ លោកបានឆាឲ្យកូនយើង អូច្រើននេះឯង បងក្តៅដល់នេះ ទៅដល់អូអូននោះតាមម៉ាក់បបង ស្អីគេបងប៉ាម៉ាក់ម៉ៃជាអ្នករៀបខ្យល់រៀបខ្ចៅហ្នឹង ហ្នឹងហើយប៉ាម៉ាក់បបងគាត់ជាអ្នករៀបខ្យងរៀបខ្ចៅយកទៅលក់ បងវាមិនប៉ិតទេបងឯងក៏ហក់អូននេះអីបងក្រែម៉ែនិយាយប្រាប់អូនថាបងឯងក៏ជាអ្នកមានមានក្រុមហ៊ុនមានឡានមានលុយហើយមិនបានជាប៉ាម៉ាក់បងឯងមករៀបខ្យល់រៀបខ្ចៅកដាវាស្រ័យអញ្ចឹងនេះបងខ្ញុំអត់ជឿទេបងឯងក៏ហក់ខ្ញុំមែន ឯងកូនយើងមក បងទៅហើយ អូកូនយើងមានតា មក ពុកម៉ែ ជីរ៉ា កូន អូនជំរាបសួរពុកម៉ែបបង ស្អីគេឲ្យខ្ញុំជំរាបសួរពួកក្រហាំដូចពួកគាត់ហ្នឹង រត់អើយខ្ញុំប្រាប់ថាកុំឲ្យយកកុំឲ្យយកជួយគេម៉ែមកបើកក្រុមហ៊ុននេះគេក្រុមហ៊ុននេះខ្សៅហ្នឹងមែនអូយចាស់ក្រុមហ៊ុនកើតដែរណា មិនគាត់ឯងនិយាយបែបហ្នឹងនេះជាពុកម៉ែបបងហ៎ បងខ្ញុំមិននឹកស្មានថាបងឯងក៏ហក់ខ្ញុំចឹងឯងតែដល់បងឯងជួបខ្ញុំណាបងឯងប្រាប់ខ្ញុំថាបងឯងជាកូនអ្នកមានមានក្រុមហ៊ុនមានលុយមានឡានតែពេលដែលខ្ញុំមកមកម៉ែឲ្យបងឯងខោមិនខោអាមិនអើហើយចំជាអ្នករៀបខ្ចៅរៀបខ្ចង់ទៅណា ហើយរត់អើយខ្ញុំហួសចិត្តហ្មងខ្ញុំឃើញធងហើយខ្ញុំហួសដល់18ហងនេះទៅយកឲ្យក្រក្រលហាមើលមកទាញឯងហ្នឹងរាវខ្សៅរាវខ្ចងឯងបាត់ទៅ ក្មួយគេក្មួយហ៎ស្រឡាញ់កូនអ៊ំអីមិនក៏ក្មួយរកអែមទៅថ្នាក់ហ្នឹង ណែអ៊ំមិនអីអ៊ំរះអ៊ំគ្រួសារអីមិនបើគ្រួសារអីឡើងក្រលហាមហាមរៀបខ្ចៅរៀបខ្ចៅនេះមានមកសមត្ថភាពពួកខ្ញុំអត់ពួកខ្ញុំមកតកអភិជនមិនមែនធ្លាក់ខ្លួនមកដិនណាប់រៀបខ្ចៅរៀបខ្ចៅស៊ីទេ បើបងឲ្យឯងស៊ីឆាខ្សៅរាល់ថ្ងៃទៀតយ៉ាង ចាំមិនគាត់ឯងមើលងាយពុកម៉ែបងទៅថ្នាក់ហ្នឹងអូន ណែខ្ញុំអត់ចង់មើលងាយទេប៉ុន្តែមកលើខ្ញុំសម្រេចចិត្តយកអ្នកឯងណាខ្ញុំគិតថាអ្នកឯងជាអ្នកមានស្រុកស្ដំមានលុយមានឡានមិនមែនមកក្រលហាមលហាមមិនចង់ឲ្យខ្ញុំមកស៊ីខ្ចៅស៊ីខ្ចៅហ្នឹងមែនហ៎ ណែរត់អីសំខាន់ស្មាបាក់ក្រុមហ៊ុនធំដើមកូនអភិជនអីម៉ែនេះក្រុមហ៊ុនខ្សៅនេះខ្សៅ តែមើលម៉ែអីស្លៀកពាក់ខោមិនខោអាមិនអាវតែស្បែកចោលខ្លួនពាក់ផងហើយមិនខ្លួនឯងស្អីគេហើយសបមកផ្លេចខ្ញុំមែនហ៎ មួយ អើ ជីដែរ ណែ ហើយមានរឿងអីហ្នឹងបង ហើយនៅនេះជួយពីណាគេមកពីណា នេះជា sponsor របស់ខ្ញុំ ងាប់ហើយពួកក្រពួកលហាមមកមួយទៀតណាហើយមកការសៀកពាក់ស្អីគេហ្នឹងអូយអាសាអញញ៉ាំញ៉ាំហ្នឹងអញបែកទ្រូងងាប់ហ្នឹងណែបើខ្ញុំដឹងថាលោកឯងក្រអញ្ចឹងខ្ញុំមិនតាក់ទងជាមួយលោកឯងទេ ចឹងមានន័យថាកន្លងមកដែលអូនតាក់ទងបងហ្នឹងគឺស្រឡឹងមើលទ្រព្យសម្បត្តិរបស់បង មកសមត្ថភាពពួកខ្ញុំផងពួកខ្ញុំណាជានារីអភិជននារីហៃសូមិនមែនមកលហាមលហាមអញ្ចឹងទេ អញ្ចឹងក្មួយឯងគិតសម្រាប់ច្បាស់ហើយហ៎ថាមិនយកកូនអ៊ំ អញមិនយកជាដាច់ខាតពួកមីក្រពួកមីលហាម យកអីចេញមកឡើង ឯង នេះមីស្រីមកលុយចង់បានលុយមែនហឹមអភិជនប៉ុណ្ណាទៅមើលអាចសុំមើលតិចមើលហឹមប៉ុណ្ណឹងបាននៅ បងជីរ៉ានេះនេះមិនហ្នឹងមកខ្ញុំមិនយល់ទេនេះ ហ្នឹងហើយជាគ្រួសារនៃរឿងខ្ចៅបបង មិនភ្លឺផ្លែកនៅ មិនគិតថាពូខ្ញុំស្លៀកពាក់អញ្ចឹងវាអត់ណាស់ទៅទេសូមសួរអ្នកឯងគ្មានសមត្ថភាពស្មើពូខ្ញុំផង ចុះម៉ាម៉ៃជាអ្នកមានមិនក៏បងប្អូនហើយពុកម៉ែម៉ៃស្លៀកពាក់អញ្ចឹងចុះ ពូអ្នកស្រែក៏ចូលចិត្តស្លៀកអញ្ចឹងមិនទៅហាយសូទៅហងក្នុងដូចអ្នកឯងទេ អូនរត់តាមពិតទៅបងចង់ដឹងចរិតរបស់ណឯងបើសិនជាចរិតរបស់ណឯងអត់ចេះលោភលន់ណាបងនឹងយកណឯងជាគូអនាគតរបស់បងប៉ុន្តែនេះគ្រាន់តែបងសាក់ចិត្តប៉ុណ្ណឹងបងដឹងចរិតរបស់ណឯងបាត់ហើយ បង ថាអូនជាមនុស្សលោភលន់ បងបងស្ដាប់អូននិយាយសិនណាបង ណាវិញដៃបង បង ទៅឆេះ បងពួកយើងស្រឡាញ់គ្នាយូរហើយបងបងអត់តអូនម្ដងណាបង បងជីរ៉ាបើបងហ៊ានទៅយកម្នាក់ស្រីម្នាក់ហ្នឹងមកធ្វើប្រពន្ធណាក៏ខ្ញុំមិនព្រមដាច់ខាត ណុចទោះអនឯងអត់និយាយក៏បងអត់យកជាដាច់ខាតព្រោះបងអត់ចូលចិត្តមនុស្សបែបហ្នឹងឯងម៉ែអញ្ចឹងខ្ញុំយកម្នាក់ស្រីហ្នឹងធ្វើជាគូអនាគតអត់បានទេតោះអូន តើឯង